ជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមាន iPhone XR មួយគ្រឿងពុកម៉ែបងប្អូនដែលវាជាប់ Remote Manager ពុកម៉ែបងប្អូនហើយសម្រាប់ការជាប់ Remote Manager នេះដែរគឺវាមិនមែនសំដៅតែទៅលើ iPhone ស៊េរីណា Mode ណា Model ណាទេពុកម៉ែបងប្អូនសម្រាប់ការធ្វើគឺយើងធ្វើបានទាំងអស់ដូចគ្នាពុកម៉ែបងប្អូនអត់អីទេហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាដូចក្នុងវីដេអូនេះពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈលេខ Telegram ដែលមាននៅខាងក្រោមវីដេអូពុកម៉ែបងប្អូនគឺយើងអាចដោះស្រាយជូនពុកម៉ែបងប្អូនបានទាំងអស់សម្រាប់ iPhone ដែលជាប់បញ្ហាហ្នឹងណាពុកម៉ែបងប្អូនតែឥឡូវយើងកុំឲ្យរងចាំយូរណាយើងចូលទៅទស្សនាអំពីវីដេអូធ្វើទាំងអស់គ្នាហើយសម្រាប់វាជាប់យ៉ាងដែរពុកម៉ែបងប្អូនវាមិនមែនជាប់ iCloud ទេណាពុកម៉ែបងប្អូនពុកម៉ែបងប្អូនត្រូវតែដឹងថាទូរស័ព្ទពុកម៉ែបងប្អូនគឺអត់មានជាប់ iCloud ទេណាគឺវានៅជាប់Remote Management ហ្នឹងពុកម៉ែបងប្អូនគឺវាជាប់អញ្ចឹងយើងអាចធ្វើការយើងអត់អាចធ្វើការ activate វាបានទេណាពេលដែលយើង activate វាទៅគឺវាជាប់នៅត្រឹមហ្នឹងបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាហ្នឹងគឺអាចទំនាក់ទំនងតាមរយៈលេខ Telegram ដែលមាននៅខាងក្រោមវីដេអូណាហើយសម្រាប់model វាគឺយើងធ្វើបានទាំងអស់ពុកម៉ែបងប្អូនមិនថាស៊េរីណាមួយទេគឺយើងសម្រាប់ជាប់remote វានេះគឺយើងអាចធ្វើបានមកសម្រាប់ទូរស័ព្ទនេះគឺ version ចុងក្រោយម៉ែបងប្អូន 18.1.0.1 ហើយរបៀបការធ្វើរបស់យើងគឺយើងត្រូវមាន tool unlock tool ម៉ែបងប្អូននេះយើងចុចកន្លែង iPhone ហ្នឹងមកកន្លែង Apple ហ្នឹងមកបន្ទាប់មកគឺយើងចូលទៅនេះពុកម៉ែបងប្អូនវាកាមេរ៉ានេះយើងយកពាក្យនេះពុកម៉ែបងប្អូននេះbypass M នេះយកកន្លែងហ្នឹងមកហើយ iPhone យើងអត់បាច់ធ្វើអីទេយើងដោតពុកម៉ែបងប្អូនយើងដោតជាប់តែនឹងទូរស័ព្ទហ្នឹងទៅណាហើយសម្រាប់វាចេញបែបនេះពុកម៉ែបងប្អូនកុំតន់ព្រួយបារម្ភណាវាអត់មានបញ្ហាអីទេយើងចុចម្ដងទៀតពុកម៉ែបងប្អូនពេលដែលវាមានបញ្ហាចាញ់អញ្ចឹងយើងចុចម្ដងទៀតមកអត់អីទេណាមិនបាច់យើងចង់ដកដុយដោតម្ដងទៀតក៏បានយើងចង់ធ្វើម៉េចក៏បានដែរតែយើងចុចពី3ដងហ្នឹងគឺវាទៅអីណាសម្រាប់បញ្ហាត្រង់ហ្នឹងហើយសម្រាប់ខ្ញុំដំបូងគឺខ្ញុំអត់តន់ដឹងដែរខ្ញុំដកដុយដោតចូលឡើងតែសម្រាប់កន្លែងហ្នឹងអត់អីពុកម៉ែបងប្អូនចុចដូចខ្ញុំប្រាប់ពីដើមវីដេអូហ្នឹងដាក់ទៅចុចម្ដងទៀតមកវាមិនទៅចុចម្ដងទៀតហើយរងចាំវាសិនទៅគឺចុចពី3ដងហ្នឹងនេះពុកម៉ែបងប្អូនពេលដែលវាទៅគឺវាចេញអញ្ចឹងពុកម៉ែបងប្អូនដូចនៅក្នុងវីដេអូពុកម៉ែបងប្អូនបានទស្សនាអញ្ចឹងវាចេញអញ្ចឹងយើងរងចាំបន្តិចសិនទៅនេះបន្តិចទៀតគឺវាធ្វើការបិទបើកម៉ាស៊ីនហើយពុកម៉ែបងប្អូនឥឡូវយើងសម្រាប់ tool ហ្នឹងគឺមានតែប៉ុណ្ណឹងគឺយើងធ្វើតែប៉ុណ្ណឹងទេឥឡូវយើងមករងចាំទាំងអស់គ្នាយើងរងចាំឲ្យម៉ាស៊ីនវាធ្វើការ reboot សិនណាពេលដែលវាធ្វើការ reboot ហើយពុកម៉ែបងប្អូនយើងអត់មានចុចអីញ៉ៃទេវាមានភាពងាយស្រួលដែរទេគឺយើងចុច activate ដូចតែម៉ាស៊ីនយើងធម្មតាហ្នឹងពុកម៉ែបងប្អូនហ្នឹងហើយឥឡូវម៉ាស៊ីន reboot ហើយពុកម៉ែបងប្អូនវាយើងគ្រាន់តែចុចដោះសោបន្តិចមកហើយបន្តមកនេះយើងចុច complete នេះមកយើងចុចអាហ្នឹងទៀតទៅវាដូចជាការ activate របស់ម៉ាស៊ីនយើងធម្មតាអញ្ចឹងណាវាមិនមានជាបញ្ហាអីដែលយើងត្រូវសិក្សាបន្ថែមទៀតទេកន្លែងហ្នឹងបន្តមកគឺយើងចុចបន្តទៅទៀតទៅយើងចុចបន្តទៅទៀតទៅយើងចុចទៅតាម step នីមួយដែលពុកម៉ែបងប្អូនធ្លាប់ចុចពីមុនអាហ្នឹងអត់អីទេគឺវាដដែលគឺបើសិនជាកន្លែងហ្នឹងពុកម៉ែបងប្អូនអាចធ្វើអត់ត្រូវពុកម៉ែបងប្អូនអាចធ្វើម្ដងទៀតបានណាគឺយើងអាចថយក្រោយហើយយើងធ្វើម្ដងទៀតបានណាពុកម៉ែបងប្អូនហើយសម្រាប់ការដោះរបស់យើងគឺដំណាក់កាលសំខាន់គឺត្រង់ជាមួយទៅ unlock tool នោះទេណាគឺវាមិនមានជាបញ្ហាអីទេហើយសម្រាប់ការដោះ remote manager នេះពុកម៉ែបងប្អូនគឺយើងធ្វើបានគ្រប់ model ណាមិនថាស៊េរីអីទេឲ្យតែជាប់អញ្ចឹងគឺយើងធ្វើបានទាំងអស់ហ្នឹងហើយពុកម៉ែបងប្អូនអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយកុំភ្លេចជួយចុច subscribe channel មួយផង follow page like share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា